បាទសួស្តីបងប្អូននឹងឲ្យបងប្អូននាំបងប្អូនមកបំបែអារម្មណ៍មកមើលទស្សនភាពនៅថ្ងៃចុងសប្តាហ៍បាទនេះគឺនៅក្រោយផ្ទះខ្ញុំផ្ទាល់តែម្ដងគឺពូគាត់កំពុងតែរៀបចំវត្តបើតែគាត់ថាវត្តហ្នឹងយើងវាពិបាកវត្តតិចយើងខ្លាចទៅដើមឈើហ្នឹងហើយដើមត្រែងហើយនឹងដើមមានដើមខ្នុរនៅក្បែរហ្នឹងអញ្ចឹងណាគាត់ពិបាកវត្តតិចប៉ុន្តែពិតជា relax មែនតើហើយពិតជាសប្បាយបាទគាត់វត្តលើកទី1នេះវត្តអត់ទៅគាត់ភ្លេចដោះឡុកគាត់ភ្លេចដោះឡុកអឺសទូចបាទអញ្ចឹងគឺឲ្យថ្ងៃចុងសប្តាហ៍គឺជួបជុំបងប្អូនអង្គុយនឹងក្រោយផ្ទះហ្នឹងខ្យល់ធ្លាក់លហៀកលហៀកមកក្រោមអឺដើមឈើហើយនឹងមាន view ថ្ងៃរៀបលិចបាទឥឡូវពូគាត់កំពុងតែរៀបចំវត្តទៅម្ដងទៀតហើយព្រោះទឹកហ្នឹងទឹកឡើងខ្លាំងបងប្អូនអញ្ចឹងយើងវត្តពីក្រោយផ្ទះទៅបានអញ្ចឹងគឺពិតជាសប្បាយមែនតើហើយ relax មែនតើនៅចុងសប្តាហ៍នៅថ្ងៃអាទិត្យបាទឥឡូវគាត់វត្តម្ដងទៀតហើយវត្តលើកនេះគឺគាត់វត្តទៅបានសម្រេចបាទហ្នឹងហើយបងប្អូនហើយពិតជាសរសៃមែនតើបាទនៅថ្ងៃចុងសប្តាហ៍នេះមើលថ្ងៃរៀបលិចចាំងមកទន្លេមានអារម្មណ៍ថាស្រស់ស្រាយពិតជាមានអារម្មណ៍ថាធូរស្រាលនៅពេលដែលយើងមើលទេសភាពនេះអញ្ចឹងណាបងប្អូនឥឡូវនឹងគាត់វត្តទៅហើយបាទអរគុណច្រើនในការទស្សនាវីដេអូនេះតាំងពីដើមដល់ដល់ចប់។